តោះ1 2 3អញ្ចឹងតើតើជាមួយនឹងផលិតផលធ្វើការកាត់ស្តុកគឺយើងផ្ដល់រង្វាន់ជូនគ្នាណាប្រភេទឡាន World Truck 3.2 6ណា3.2 ប្រភេទ World Truck តែនេះឡានគឺយើងធ្វើការដឹកគោហើយតែជាឡានជំរុញទេនៅពេលដែលបងប្អូនធ្វើការកាត់យើងនឹងផ្ដល់ជូននៅឯក្រុមហ៊ុនអញ្ចឹងបងប្អូនទៅបើក្រុមហ៊ុនគោតម្រង់ប្រភេទឡានខ្លាំងគោប្រភេទ World Truck 3.2 ណាហ្នឹងហើយចឹងជាប្រភេទឡានគ្រប់សិនដែលបងប្អូនធ្វើការកាត់យើងនឹងផ្ដល់រង្វាន់ជូនរង្វាន់នៅក្នុងដៃនេះគឺរង្វាន់ទូរស័ព្ទនេះគឺមានម្ចាស់ហើយណាគេចាប់ផ្ដើមកាត់បន្តអញ្ចឹងសម្រាប់រង្វាន់ទូរស័ព្ទអាចមកក៏បានអាចឲ្យយើងផ្ញើទៅក៏បានហ្នឹងហើយសម្រាប់រង្វាន់ឡានរង្វាន់ម៉ូតូត្រូវការឡើងមកយកដល់ទីតាំងរបស់ក្រុមហ៊ុនតាមរងគឺគួរត្រូវផ្ដល់នៅឯកសារវិទ្យុសម្បត្តិខ្លួនគេឲ្យតែទទួលផ្លាក់លើខ្លួនឯងចុះឲ្យយើងឲ្យដាច់ទាំងនោះគឺអត់មានឲ្យជាលក្ខណៈមួយណាជាលក្ខណៈលួងឬក៏ជាលក្ខណៈមួយដែលថាសហការជាមួយគ្នានៅពេលដែលខ្ញុំដាក់ការជាមួយនៅខាងក្រុមហ៊ុនខ្ញុំឬក៏រួមចាក់ខ្ញុំដកឡានដកម៉ូតូមកវិញអត់ទេគឺឲ្យដាច់ទាំងនោះហ្នឹងហើយអញ្ចឹងរាល់ការសហការសង្ឃឹមថាបងប្អូនក៏មិនដឹងទៅរកដៃគូណាដែលមានរោងចក្រមានការរត់ច្បាប់គ្រប់គ្រាន់ហើយក៏ដូចជាផលិតផលដែលខ្លាំងពូកែនិងផលិតផលគ្រប់នៃប្រភេទមានន័យថាគុំទាំងប្រភេទអាហារបូតទាំងអសុខារាមគឺយ៉ាងគួរបែបហើយឯកទេសមានគ្រប់ទីរបស់ហើយតម្លៃគឺរោងចក្រនេះដែលមានឯកសារដល់ចិត្តដល់ទីផ្សារបានគឺលើនេះតម្លៃគឺគ្រប់គ្រាន់ថាដូចនេះសូមជំរាបបងប្អូនធ្វើការសហការឲ្យបានរួមរាន់ពតពេលវេលាពីព្រោះ promotion ដែលយើងរៀបពេលនេះសំចោចចោលអត់ទេចំណេញទេដូច្នេះឲ្យ promotion ខ្លះគឺចំណេញតិចមែនទែននិងមិនចំណេញក៏មានដែរដូច្នេះរង្វាន់នេះគឺយើងបន្តរហូតដល់ត្រឹមខែ12ដល់ promotion ហើយហ្នឹងហើយគឺជួយយើងឲ្យគឺឲ្យតបឲ្យច្រើនមែនទែនដូច្នេះបងប្អូនត្រូវរង្វាន់បានបានគាត់ទេហើយមួយទៀតខ្ញុំមិនមានអីបារម្ភទេព្រោះរោងចក្រទី1មានឯកសារបើកបាត់ពេញទី2សម្រាប់ខ្ញុំអូណៃផតទៅដល់ក្រោមអត់ទេណៃដើរយូរប្រាស់អូនរៀងដើរវិញណៃមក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 ម